យូហ្វាបើកការស៊ើបអង្កេតកាយវិការអបអររបស់គ្រីស្ទៀណូរ៉ូណាល់ដូសហគមន៍បាល់ទាត់អឺរ៉ុបយូហ្វាបានបើកការស៊ើបអង្កេតជុំវិញកាយវិការអបអររបស់គ្រីស្ទៀណូរ៉ូណាល់ដូក្នុងការរុករកបាល់បានហេតត្រីកទម្លាក់អេតម៉ាឌ្រីតចេញពីឆាំពៀនលីកកាលពីសប្តាហ៍មុនលទ្ធផលកាត់សេចក្តីរបស់យូហ្វាសម្រេចថានឹងប្រកាសនៅថ្ងៃទី21ខែមីនាឆ្នាំ2019ខាងមុខនេះសារនេះត្រូវបានយូហ្វាប្រកាសកាលពីប៉ុន្មាននាទីមុននេះថារ៉ូណាល់ដូអាចនឹងប្រឈមការផាកពិន័យឬក៏ហាមប្រាមនៅកម្រិតទោសណាមួយដោយទៅនឹងការដាក់ទោសលើអ្នកចាត់ការស៊ីមុននៅទង្វើខុសក្រមសីលធម៌កាលពីជើងទី1លទ្ធផលមាន2តាមការរំពឹងទុកដោយ1អាចរងការផាកពិន័យជាសាច់ប្រាក់និងទី2អាចនឹងត្រូវខកខានមិនឲ្យចូលរួមប្រកួតក្នុងជំនួបទល់ជាមួយនឹងអាសនៈវគ្គ8ក្រុមចុងក្រោយពានឆាំពីនលីករំលឹកថាជុំវិញរឿងរ៉ាវនេះកន្លងទៅលោកអាលេក្រីបានចេញមុខបកស្រាយថាតាមពិតទៅវាមិនខុសឆ្គងអ្វីនោះទេខ្ញុំគិតថាអ្នករាល់គ្នាមានស្ទាយអបអរតាមរបៀបរបស់ពួកគេនៅលើទីលានប្រកួតពោលគឺមិនឃើញអ្វីប្លែកនោះទេដោយត្រឹមជាស្ទាយអបអរធម្មតាអញ្ចឹងបែបនេះនឹងមិនមានការជួយឈ្មោះអ្វីទាំងអស់បាសេឡូណាកំណត់យកតម្លៃខ្លួនគ្រីស្មាន់ក្នុងកញ្ចប់ទឹកប្រាក់100លានផោនក្រុមបាល់ទាត់ FC បាសេឡូណាមានគម្រោងនាំយកខ្សែប្រយុទ្ធគ្រីស្មាន់មកកាន់ទឹកដីខេបនូក្នុងទីផ្សារដោះដូរកីឡាករនៅរដូវក្តៅខាងមុខនេះក្នុងការសម្លឹងឃើញខ្សែប្រយុទ្ធគ្រីស្មាន់នៅទីផ្សារដោះដូរកីឡាកររដូវក្តៅខាងមុខនេះគឺក្រុមបាសេឡូណាបានត្រៀមនៅកញ្ចប់ទឹកប្រាក់រហូតដល់ទៅ100លានផោនឯណោះសម្រាប់ការចរចាតម្លៃខ្លួនរបស់កីឡាកររូបនេះជាមួយនឹងក្រុមអេតម៉ាឌ្រីតឲ្យបានមុនទីផ្សារដោះដូរកីឡាករខិតជិតមកដល់គួរឲ្យដឹងថាប្រសិនបើកីឡាករគ្រីស្មាន់បានចូលរួមជាមួយនឹងក្រុមបាសេឡូណាមែននោះក្រុមបាសេឡូណាក៏អាចនឹងលក់កីឡាករខូទីញ៉ូឬក៏ដេមបេឡេចេញភ្លាមៗផងដែរដើម្បីកាត់បន្ថយការចំណាយបានមួយកម្រិតបន្ថែមទៀតក្លឹបកំពូលមួយនៅស៊េរីអេដាក់ចេញតម្លៃខ្លួនសម្រាប់កីឡាករគោលដៅម្នាក់របស់ក្រុមរៀលម៉ាឌ្រីតយោងទៅតាមប្រព័ន្ធផ្សព្វផ្សាយ AS របស់អេស្ប៉ាញបានឲ្យដឹងថាក្រុមអ៊ីនធើរមីឡានបានដាក់ចេញតម្លៃខ្លួនសម្រាប់កីឡាករសញ្ជាតិអាសង់ទីនអ៊ីខាឌីខណៈកំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្រុមរៀលម៉ាឌ្រីតជាក់ស្ដែងក្លឹបយក្សនៅក្របខ័ណ្ឌស៊េរីអេមួយនេះត្រូវបានគេរាយការណ៍ថាបានដាក់តម្លៃ80លានអឺរ៉ូសម្រាប់តារាឆ្នើមរបស់ខ្លួនរូបនេះនៅរដូវក្តៅខាងមុខបញ្ជាក់ថាអ៊ីខាឌីបច្ចុប្បន្នកំពុងមានភាពរកម្មរកោះយ៉ាងខ្លាំងជាមួយនឹងក្លឹប Inter Milan ខណៈដែលទំនាក់ទំនងរបស់ពួកគេអាចធ្វើឲ្យកីឡាករដែលសុទ្ធបញ្ចូលទីបានច្រើនជាងគេនៅក្របខ័ណ្ឌ Serie A ពីសម័យកាលរូបនេះបានឈានដល់ច្រកទ្វារចេញនៅចុងបញ្ចប់នៅរដូវកាលនេះមិនតែប៉ុណ្ណោះក្លឹបធំៗនៅអឺរ៉ុបរួមទាំងក្រុម Manchester United ជូវិនទូសនិង Real Madrid ត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរមួយសម្រាប់អ៊ីខាឌីបាទសូមអរគុណចំពោះការតាមដានរាល់វីដេអូដែលខ្ញុំបានផុសហើយបើសិនមានកំហុសខុសឆ្គងយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណ